بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله قوم إسلام كتير ربان ثاني يوم جو دول جمبوك ثمي بويب سين تيت نخون كتاب نيه نوكو جمبوك سدي أمبي كا جوي أنتراكم بس عرب كهو باب الشفاعة شو يوم جو دول حديث تي بي روي سايس بموي عن أبي موسى الأشعري رضي الله عنه قال كان النبي صلى الله عليه وسلم إذا أتاه طالب حاجة أقبل على جلسائه فقال اشفعوا تؤجروا ويقضي الله على لسان نبيه ما أحب. رواه البخاري ومسلم وفي رواية ما شاء. نقرأ حديث النبي صلى الله عليه وسلم بانحان براب جن بأبان تنن براكا مو جمنون دا جبا بستان بانقواب أجن أجن تفر نو كا جوي أنتراكم دا كنية تبين تماؤ يان جن كا أنتراكم دا النبي صلى الله عليه وسلم براب نقرأ حديث ني تاوية جيوي هاي من أنتراكم بايب ناكلا دا جبا بستان حام خوات ព្រោះមិនមែនឲ្យតែជួយអន្តរាគមន៍ដល់អ្នកដទៃជួយអ្នកដទៃសត់សឹងតែច្បាប់អ៊ីស្លាមបង្កប់ប្រាតទាំងអស់អត់ទេវាមានប្រការមួយចំនួនដែលច្បាប់អ៊ីស្លាមហាមឃាត់អញ្ចឹងយើងមើលនៅក្នុងហាឌីសនេះហាឌីសអប៊ីមូសាអល់អាស្អារីរ៉ាឌីយ៉ាឡោះអានកាលកាលណាប៊ីយូសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំអ៊ីដាអតាហូតាលីបូហាជាគាត់បាននិយាយថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំពេលណាអ្នកមានតម្រូវការទៅរកគាត់ណានោ
أو صحابات رضي الله عنهم تشوي كنيت ويتماو فقال اشفعوا تؤجروا نبي من بساتها جو بوء نيا جوي أندراكم كنيت جو تؤجروا بوء نيا نن تطول بان بحال تطول بان بحلا في الله سبحانه وتعالى إن شاء الله كرون تجن جوي أندراكم دانا دتي ទោះបីជាបានសម្រេចក៏ដោយមិនបានសម្រេចក៏ដោយការងារនឹងយើងនៅតែបានប៉ះឡាពីអល់ឡោះស៊ុបហានាហូវ៉ាតាដែលដរាបណាយើងជួយអន្តរាគមអញ្ចឹងវាមានប្រការមួយចំនួនដែលច្បាប់អ៊ីស្លាមហាមឃាត់យើងមិនឲ្យយើងជួយធ្វើអន្តរាគមទេទី1នោះគឺការអនុវត្តច្បាប់ទៅលើបុគ្គលណាម្នាក់ដែលគេបញ្ជូនខ្លួនបុគ្គលនឹងទៅដល់តុលាការអ៊ីស្លាមទៅហើយហើយមានអ្នកផ្សេងចង់អន្តរាគមជួយធ្វើយ៉ាងម៉េចកុំឲ្យអនុវត្តច្បាប់នឹងណានឹងគឺអត់បានទេច្បាប់ពីស្តាមគឺហាមឃាត់ណានៅក្នុងហាឌីសមួយនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាំធ្វើការបដិសេធទៅលើសហាបាត់ដែលគាត់ចង់ជួយអន្តរាគមដល់បរិសម្នាក់ដល់ស្ត្រីម្នាក់ដែលជាអ្នកលួចគេហ្នឹងកុំឲ្យនប៊ីសល្លឡោះសាំអនុវត្តច្បាប់កុំឲ្យកាត់ដៃព្រោះច្បាប់ពីស្តាមពេលណាដែលលួចគឺកាត់ដៃនៅក្នុងហាឌីសعائشة رضي الله عنها قالت أن قريشا أهمهم شأن المرأة المخزومية التي سرقت فقالوا من يكلم فيها رسول الله صلى الله عليه وسلم فقالوا من يجرئ من يجترئ عليه إلا أسامة ابن زيد حب رسول الله صلى الله عليه وسلم فكلمه أسامة فقال أتشفع في حد من حدود الله ثم قام فاختطب إنما أهلك من كان قبلكم أنهم إذا سرق فيهم الشريف تركوا وإذا سرق فيهم ضعيف أقاموا عليه الحد وأيم الله لو أن فاطمة بنت محمد سرقت لقطعت يدها نقرأ حديث صحيح نقرأ حديث ني نبي صلى الله عليه وسلم بانحان براب جيغن جي بروه حديث نن كوريكا دوي مي عائشة رضي الله عنها قد باني جيتها أن قريشا أهمهم شأن المرأة المخزومية التي سرقت قد ما نجيتها عرب قريش كو مين كا بروي بارام جي خلان جم بوه رương ستري منيق دل تلوي كي جي ستري المخزومية بروه قوات نن كنان قل سمبوان عرب قريش جي ستري المخزومية بنتا قد تلوي كي
យ៉ាងចឹងជនជាតិអារ៉ាប់ផ្សេងទៀតដែលមានសមាជិករបស់ខ្លួនម្នាក់ទៅលួចគេអញ្ចឹងវាមានផលប៉ះពាល់ធ្ងន់ធ្ងរមែនទែនមានអាម៉ាស់វាមានការអាម៉ាស់បំផុតណាចំពោះកុលសម្ព័ន្ធហ្នឹងតែថាមានគ្នាអីទៅលួចគេហើយអញ្ចឹងពួកគាត់មានការលំបាកជាខ្លាំងសាធើយ៉ាងម៉េចរឿងហ្នឹងទៅដល់នាវីសល្លឡោះហ្វាយសំទៅហើយព្រោះអ្វីក៏ដោយគឺនាវីសំសំគឺជាអ្នកកាត់សេចក្តីលួចត្រូវកាត់កាត់ដៃពេលណាដែលមានផុសតាងត្រឹមត្រូវហើយមានគ្រប់ចរិតលក្ខណ្ឌរបស់វាអញ្ចឹងស្ត្រីហ្នឹងគាត់ខ្ចីរបស់អ្នកដទៃដល់ប៉ៃថ្ងៃកំណត់ម្ចាស់គេមកទាវិញគាត់មិនអោយគាត់បដិសេធគាត់ថាគាត់អត់ដឹងអត្ថន័យជារួមនៅក្នុងហៅទីសមួយហ្នឹងណាហើយដល់ពេលអញ្ចឹងក៏មានន័យថាម៉េចមានន័យថាស្ត្រីលួចរបស់គេហើយដល់ពេលបានទៅដល់បញ្ជូនខ្លួនទៅដល់នាវីសល្លឡោះហ្នឹងនេះវាស្លាប់នោះនាវីកាត់យាចង់កាត់ទៅក្តៃណាដល់ពេលអញ្ចឹងពួកគាត់ទាំងអស់គ្នាដែលជាអារ៉ាប់កូរ៉េនេះមិនដឹងគិតទេថាយ៉ាងម៉េចដើម្បីកុំឲ្យនាវីកាត់ដៃក៏ពួកគាត់និយាយថាមានតែឧស្សាហ៍ម៉ាស់មួយទេដែលជាទីស្រឡាញ់របស់នាវីសឡូសាំប៉ុណ្ណោះដែលអាចជួយពួកយើងបានដែលអាចជួយធ្វើអន្តរាគមន៍កុំឲ្យនាវីអនុវត្តច្បាប់នឹងបាន فكلمه ឧស្សាហ៍ម៉ាស់ពួកគេក៏មកជួបឧស្សាហ៍ម៉ាស់ឧស្សាហ៍ម៉ាស់ក៏និយាយជាមួយនឹងនាវីធ្វើយ៉ាងម៉េចកុំឲ្យនាវីកាត់ដៃអានេះក៏ Shafa ah ណាអីគេជួយអន្តរាគមន៍នាវីក៏ថាម៉េចអតស្វោហ្វីហាដិនមិនហ៊ូឌូឌីឡាតើអ្នកជួយអន្តរាគមទៅលើហុកមរបស់អល់ឡោះទៅលើច្បាប់របស់អល់ឡោះតើមានថាកុំអោយអនុវត្តច្បាប់អល់ឡោះអញ្ចឹងហីម៉េចមានថានាពីបដិសេធមិនអាចទទួលយកបានទេពីការអន្តរាគមហ្នឹងច្បាប់របស់អល់ឡោះត្រូវអនុវត្តធុំមកមកហ្វខតតបបន្តមកនាវីសល្លឡោះអ៊ីសាមក៏ក្រោកឈរហើយក៏ថ្លែងសន្ទរកថាប្រាប់គេإنما أهلك من كان قبلكم أنهم إذا سرق فيهم الشريف تركوا نبي برابطة منو جمنان منو بوء قوة تنغوك نيترو بنيه هن هاو بنيه عن تراي دو سا تاي نو بينا دل مين نيه تقوم تكاين مين نيه مين موك موات مين نام نيه دل جنيه تقوم تكاين نو جمنان بوء كي نين لويج نه تركوا بوء كي تنغوك نيه من جوك توك بي تي من نتا بلين جنگ تاو دل سا با بوء ربوك لون دل سا ពីអ្នកមានមុខមានមាត់អានេះលននិយាយក្នុងសម័យមុនណាពុទ្ធនាវីក៏និយាយប្រាប់លនបកប្រែត្រឹមហាឌីសនាវីតែប៉ុណ្ណឹងអ៊ីនណាមអះឡាកាមិនកានកបលាគុំអានណាហុំអ៊ីដាសរកាហ្វីហ៊ីមូឈរីហ្វតារកូតតទៀតវ៉ៃដាអកាវ៉ៃដាសរកាហ្វីហ៊ីមូដៃហ្វអកាមូអាឡៃហ៊ីលហាត់តែនៅពេលណាដែលមានអ្នកទុនខ្សោយមានអ្នកក្រីក្រណាទៅលួចគេចាប់បានគេអនុវត្តច្បាប់ទៅលើបុគ្គលអទុនខ្សោយហ្នឹងតែអ្នកមានអំណាចអ្នកមានមុខមាត់អ្នកធំតកើងអ្នកមានលុយកាក់គឺពួកគេមិនអនុវត្តច្បាប់ទៅលើបុគ្គលនឹងទេយ៉ាងនេះលននិយាយត្រឹមតែមនុស្សសម័យមុនតែប៉ុណ្្នឹងឯងតែចឹងលនសូមលើកហាឌីសមុនតែប្រទេសនេះមកម្ដងទៀតណាអ៊ីនណាមអះឡាកាមិនកានកបលគុំអ៊ីនមិនកានកបលគុំអានហុំអ៊ីដាសរកាហ្វីហ៊ីមូឈរីហ្វតារកូវ៉ៃអ៊ីដាសរកាហ្វីហ៊ីមូដៃហ្វអកាមូអាឡៃហ៊ីលហាนบีប្រាប់តទៅទៀតក្នុងហាឌីសហ្នឹងថាអ៊ីមុលឡោះលោអានហ្វាទីម៉ាប៊ីនតមូហាម៉ាត់សារកតឡកតតយដាហាខ្ញុំសូមស្បត់នឹងអល់ឡោះប្រសិនបើហ្វាទីម៉ានេះលួចណាខ្ញុំនឹងកាត់ដៃនាងជាមិនខាននេះហ្វាទីម៉ាជាកូនស្រីរបស់នប៊ីសល្លឡោះអាឡៃសឡាមផងប្រសិនបើនាងទៅលួចណានប៊ីនឹងកាត់ដៃហើយចុះតម្រាំស្ត្រីដែលជាកុលសម្ព័ន្ធអលម៉ាក់ស៊ូមីះទៅលួចនេះមិនមានពាក្យអព្ភ័ណ្ឌអ្វីទៅនឹងនប៊ីសល្លឡោះអាឡៃសឡាមទេនប៊ីត្រូវតែកាត់ដៃចង់និយាយថាបើទោះបីជាសាច់ញាតិរបស់នប៊ីក៏ដោយមិនមែនសាច់ញាតិរបស់នប៊ីក៏ដោយទោះបីជានរណាក៏ដោយមិនអាចថាថាអមិនអាចមិនអនុវត្តច្បាប់របស់ឡបានទេត្រូវតែអនុវត្តច្បាប់របស់ឡទៅលើទោះបីជាទៅលើបុគ្គលណាក៏ដោយយ៉ាអត្ថន័យរបស់វាអញ្ចឹងហើយអញ្ចឹងអានឹងវាជាការអន្តរាគមមួយដែលច្បាប់អ៊ីស្លាមហាមឃាត់ហើយមួយទៀតការអន្តរាគមដែលច្បាប់អ៊ីស្លាមហាមឃាត់ដែរនោះឧទាហរណ៍ដូចជាមានស្ត្រីម្នាក់ត្រូវបានគេដណ្ដឹងរួចទៅហើយអាដល់ពេលមានបរិះម្នាក់ផ្សេងទៀតចង់មកស្ដីដណ្ដឹងម្នាក់នឹងដែរប៉ុន្តែគណៈដែលបរិះម្នាក់ដែលអ្នកទី2នោះដឹងច្បាស់ថាស្ត្រីនឹងត្រូវជាប់គូនដណ្ដឹងទៅហើយមានគូនដណ្ដឹងហើយតែទៅរោគអ្នកផ្សេងគាត់ទៅរោគអ្នកនេះរោគអ្នកនោះឲ្យជួយញាជាមួយអាណាព្យាបាលទៅឲ្យផ្ដាច់ទៅឲ្យអាងគាត់មកស្ដីដណ្ដឹងស្ត្រីម្នាក់នឹងច្បាប់អ៊ីស្លាមហាមឃាត់ដោយសារតែស្ត្រីនឹងគាត់មានគូនដណ្ដឹងថាឲ្យហើយម្នាក់នឹងគាត់ដឹងដែរដឹងថាគេមានគូនដណ្ដឹងដែរទៅធ្វើចឹងទៀតច្បាប់អ៊ីស្លាមហាមឃាត់ណាមិនឲ្យធ្វើចឹងទេនឹងគឺការជួយអន្តរាគមទៅលើប្រកាសដែលច្បាប់អ៊ីស្លាមហាមឃាត់ហើយមួយទៀតក
ការអន្តរាគមន៍ដែលច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យវិញណាគឺប្រការដែលមិនមានមិនមានទូសាមិនមានម៉ាស៊ីតមិនមានប្រការអាក្រក់ទេអន្តរាគមន៍ទៅលើប្រការល្អប្រការមូវើអានឹងបានតែពួកច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យឧទាហរណ៍ដូចជាយើងបច្ចុប្បន្ននេះមានអ្នកខ្លះទួនខ្លះក៏ចង់ចូលក្របខណ្ឌដើម្បីបង្រៀនក្មេងៗនៅតាមភូមិប៉ុន្តែក៏មិនអាចមិនអាចទៅរួចលើកលែងតែមានតាមខ្សែរយៈនេះខ្សែរយៈនោះមានអន្តរាគមន៍ពីអ្នកនេះអ្នកនោះអីអញ្ចឹងទៅអញ្ចឹងក៏ចង់ក៏ទៅពឹងអ្នកផ្សេងដើម្បីជួយអន្តរាគមន៍ដើម្បីឲ្យក៏បានចូលក្របខណ្ឌបង្រៀនក្មេងៗតាមភូមិអញ្ចឹងនៅពេលណាដែលគាត់អ៊ីខ្លោសចំពោះអល់ឡោះស៊ុបហានវតាលានឹងកាន់តែល្អមែនទែនណាដោយសារតែការបង្រៀនអ៊ីលមូរបស់អល់ឡោះស៊ុបហានវតាលាគឺជាការតបលៀងណាការបណ្ដោះដល់ដដទីអញ្ចឹងនៅពេលណាដែលគាត់ដាក់ហើយហើយមានគេជួយជ្រោមជ្រែងគាត់បានអល់ហាំឌូលឡាវាជាការល្អស្វាបិស្លាមឲ្យយើងជួយគ្នាទៅវិញទៅមកអញ្ចឹងឯងនៅពេលណាដែលគាត់អ៊ីខ្លោសទៅចំពោះអល់ឡោះស៊ុបហានវតាលានៅក្នុងការបង្រៀននឹងហើយនៅពេលណាដែលយើងជាអ្នកជួយគេនេះជាអ្នកអន្តរាគមដល់ដល់គេនោះយើងជួយដែលអ៊ីខ្លោសណាអល់ឡោះស៊ុបហានវតាលានឹងជួយយើងវិញជាជាមិនខានក្នុងហាឌីសផ្សេងនប៊ីប្រាវ៉ាឡោហ្វីអ៊ូនីលអាប់ឌីម៉ាកានលអាប់ឌូហ្វីអ៊ូនីអាឃីតោះទៀតវាយកដិលឡាហ៊ូអាឡាលីសានីនប៊ីហ៊ីម៉ាអាហាប់ហើយអល់ឡោះតាឡាបានដាក់ច្បាប់ហុកុំតាមរយៈប្រសាសរបស់នប៊ីរបស់ទ្រង់អ្វីដែលទ្រង់ចង់អ្វីដែលទ្រង់ប្រាថ្នាអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាម៉េចបង្ហាញថាឲ្យយើងចេះជួយគ្នាទៅវិញទៅមកពេលណាដែលគេមកជួយរោគយើងដើម្បីឲ្យយើងធ្វើអន្តរាគមដល់គាត់ដល់នេះឲ្យក្នុងលើប្រការល្អអាឡហាំឌូលីលាយើងចេះជួយគ្នានឹងគឺច្បាប់វាស្ដាមបង្កប់ប្រាប់ឲ្យយើងធ្វើអញ្ចឹងវតាវនុអាឡលបិរីវតតកវ៉ានៅអល់ឡោះតាឡាប្រាប់អីយ៉ាងដូចនេះអញ្ចឹងយើងកប់បីណាពេលណាដែលគេមករោគយើងពឹងយើងឲ្យយើងជួយបើទោះបីជាយើងមិនបានជួយឲ្យដល់គោលដៅទេត្រឹមតែកម្លាំងកាយចិត្តឬមួយក៏ប្រាជ្ញាឬមួយក៏គំនិតយោបល់អីផ្សេងៗយើងអាចជួយគាត់បានអាល់ហាំឌូលីលាយើងជួយគាត់ដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអល់ឡោះតាឡានឹងជួយយើងវិញហើយទ្រង់នឹងផ្ដល់ប៉ះឡើមកឲ្យយើងهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته